mình mới chỉអ្នកចេះគូខ្លាំងនេះដែរប៉ុន្តែខ្ញុំចង់ចាត់បែបអ្នកនរគ្នាដែលចង់ចេះហើយគាត់អត់ចេះសោះណាអញ្ចឹងកន្លែងនេះអ្នកនរគ្នាអាចយកផ្ទាំងកិច្ចការរបស់អ្នកនរគ្នាជាលក្ខណៈกระดาษ HD បាទមូលហេតុដែលយើងយក HD វាមិនមែនជាតាក់ទងទៅលើការចំហៃទេតែវាតាក់ទងទៅលើផ្ទាំងកិច្ចការធំតែមួយទៀតកន្លែង color នេះអ្នកនរគ្នាកុំយក CMYK ដោយសារ CMYK វាជាប្រភេទ color មួយដែលយើងអាចកែការទេអញ្ចឹងយើងយក RGB អូខេអញ្ចឹងបន្ទាប់ពីយើងបានប្រឹងហើយយើងប្រូវាបន្តិចយើងយើងត្រូវកំណត់នៅក្នុងកន្លែងនេះគឺយើងយកលក្ខណៈ basic កន្លែងនេះយើងយកឲ្យ start របស់វាយើងយក3យើងចាប់តាមគូចឹងគឺយើងអត់សាប់ញ៉ាំជឿទេអញ្ចឹងយើងគូទីនេះគឺយើងមានគូមានពីររបៀបទី1គឺរបៀបក្នុងការសម័យទី2គូទៅតាមអក្សរដែលយើងមានស្រាប់យើងឆ្នៃមកពីវាមកវិញអូខេឥឡូវយើងគូជាលក្ខណៈការសម័យចឹងទី2នេះដល់ទីកាន់ម៉ៅស្និតហើយមានភាពឆ្នៃប្រព័ន្ធគូលើខ្លួនឯងឥឡូវមិនមែនថាយើងគូអក្សរមួយទេពុកម៉ែដល់សូបាត់តែចឹងយើងទៅទាញពីផ្នែកខាងណាមួយដែលវាមើលទៅតាក់ទាញមកថាសក់នេះគឺយើងយកអញ្ចឹងយើង control Z ឲ្យក្រោយវិញប៉ុន្នេះមិនយើងយកសក់គឺយើងចាប់បានគូអញ្ចឹងសក់បើសិនជាគូអត់ឡូវគឺយើងខ្វែងវាចោលយើងយ៉ាងហោចណាស់គូម្ដងទៅពីរដងចាំយើងយកតមើលទៅវារៀងស្និទ្ធតែងទៅយើងយកមែនតែប៉ុណ្នេះយើងអាចយកបានអញ្ចឹងយើងឆ្នៃមកទៅលើវាយើងយកពីកន្លែងនេះយកពី basic ពេកពួកវាអត់លោតមក basic ទេអញ្ចឹងកន្លែងនេះគឺយើងដោមកអានេះតែពេលបានប៉ុណ្ណឹងយើងកំឡុង stop មកនេះហើយយកប៉ុណ្នេះចាហើយយើងចាប់ផ្ដើមទៅលើការចំណុចមួយនេះអញ្ចឹងយើងអើប្រូវាទៅអញ្ចឹងកន្លែងធ្វើឲ្យវាស្អាតហ្នឹងគឺមានពីរផ្នែកទី1អ្នកនរនេះអាចយក smooth tool យកមកឆ្នៃទៅលើហ្នឹងឆ្នៃមកហើយយើងសាក់គូមកឃើញវារត់ទៅវា smooth ដល់អានេះលក្ខណៈថាវាអស់កាយអញ្ចឹងអស់កាយយើងយកពី delete engine point គឺយើងdelete ទៅលើ engine point ណាមួយដែលយើងចង់បានប្រហែលថាមួយនេះតែបើតែយើងទៅចង់កែវាអញ្ចឹងយើង delete ទៅចោលហើយយើង click នៅកន្លែងនេះពីរដងហើយមក click ទៅនេះវិញហើយយើងទាញវាមកឃើញវាស្មើហើយអាហ្នឹងគឺប៉ុណ្ណឹងយើងមកមើលអានេះទៀតយើងឃើញអានេះវាញ៉ាំស្កេសច្រើនអញ្ចឹងយើងប្រើ smooth tool សិនប្រើ smooth tool សិនមកយើងមើលមកតែអាណាដែលអាចកែកាត់តែបើកែកាត់យើងយក edge point វិញចំពោះតែកន្លែងនេះគឺយើងយក direct tool យើងទាញវាមកក្រោមនេះណាតែ click កន្លែងនេះមកយើងទាញចេញតែយើងវាឆ្នៃវាមិនវិញដល់ឥឡូវយើងយកប៉ុណ្ណឹងហើយយើងមើលកន្លែងនេះចាំបណ្ដាញកន្លែងនេះយើងឃើញថាវារ៉ានស្កេសអញ្ចឹងយើងយក smooth tool មកសិនទៅវាសានរបស់ smooth tool សិនតែវាអាចកែកាត់ដល់វាកែអត់កោទេអញ្ចឹងយើងយក delete នឹងចំពោះប្រូបន្តិចកន្លែងហ្នឹងយើងចាំអាចយើងទាញចេះសិនតែវាមានមុខតិចហ្នឹងវាអត់មានមុខយើងបានក្នុងការកែវាយើងទាញខំទៅតាមអញ្ចឹងការគូអក្សរហ្នឹងគឺទាមទារអ្នកនរនេះព្យាយាមបន្តិចបើសិនជាអត់ព្យាយាមទេអ្នកនរនេះអត់អាចខ្លាំងអត់អាចចេះគូក្នុងបែបទេព្រោះអ្វីក៏ដោយទាមទារយើងហ្នឹងព្យាយាមទេតែបើនិយាយពីប្រព័ន្ធខ្ញុំជាអ្នកអាចគូបានដល់បានប៉ុណ្ណេះក៏ចំណាយពេលមែនតិចដែរចង់គូហ្នឹងគឺចង់ចេះគូចង់ចេះគូគឺជួរតែទើបតែថ្មីហ្នឹងគឺវាអាចរៀនចាប់យកបានដោយសារមានការណែនាំពីគ្នាយើងដែរតែខ្ញុំមិនស្អាតអនុវត្តវាជារឿយៗអូខេឥឡូវយើងយកតម្រុកប៉ុណ្ណឹងឥឡូវយើងបានប៉ុណ្ណឹងយើងងាកមកមើលសក់បន្តិចអញ្ចឹងយើងឃើញថាសក់វាគឺវាស្ដើងមែនទេស្ដើងហើយវារៀងទៅឆ្ងាយអញ្ចឹងយើងជាសាមើលចេះមកយើងអាចទាញវាមកវិញកើតដល់ទាញវាមកចេះទៅឲ្យវាទៅឆ្ងាយពេកព្រោះពេលខ្លះវាទៅឆ្ងាយពេកវាមិនមែនជាភាពស្អាតទេវាទៅជាញ៉ាំទៅវិញអញ្ចឹងកន្លែងនេះគឺយើង click ទៅលើ engine point ឲ្យជាប់សិនមកហើយយើងទាញចេះកន្លែងនេះវាអត់ smooth ទេអញ្ចឹងយើងត្រូវការ smooth tool ដើម្បីតម្រង់ texture របស់យើងទេឲ្យវាមើល
តែវាមានរូបភាពព្រីប្រយទេតែបើមិនឲ្យពលរដ្ឋគាត់យកមកហើយសម្រាប់ថាប៉ុណ្ណេះគឺទទួលយកបានតែនេះវារាងកោងចេញពីវាចូលមកក្នុងទឹកទឹកតែឡើយប៉ុណ្ណេះយើងឃើញតែកន្លែងនេះវាតូចពេកអញ្ចឹងយើងចង់វាធំអញ្ចឹងអ្នកនរនេះយកកន្លែងនេះតែរូបសេះនោះវាទាញវាចេះចេះមិនហ្នឹងហើយអញ្ចឹងឃើញវាធំហ៎វាធំហើយហ្នឹងហើយអញ្ចឹងដល់ពេលដែលយើងអត់នេះស្គាល់កន្លែងហ្នឹងទៀតកាន់តែអែមហើយហ្នឹងហើយអញ្ចឹងយើងក្រុមហើយហើយយើងចង់ឲ្យកន្លែងនេះវារាងធំតែអញ្ចឹងយើងអាចចេះវាបានអាហ្នឹងអាស្រ័យទៅលើការច្នៃម៉ូដរបស់យើងណាអញ្ចឹងយើងព្យាយាមសេវាព្យាយាមគូវាមក lại khác cứ mình bạch vào đây để có biết với từng về để tìm xem đây cái này đấy và xin những trang mà biết thông là lúc xây đóng theo mà cùng dương ban của mình một phần hết dương giàu về đó mà nó dương trong ban đấy dương giàu về mà cái đã biết chỉ có đồng mà chỉ có đồng lắm cái đồng hai ok chẳng dương một đó là đặc biệt được không cả cú ở xó chỉ là cái này bài chân này màu ở xó này chẳng cái chân này bọn xó này cứ dương dầu cùng một xó bị kề máu và tao mới dương một chân này lúc này để lấy dương chặt vào đầu chân này bị tị vía này cái đấy sao lại chẳng dương chân này bị tị vía từ một tị vía này đấy sao lại chẳng đâu bây chân này bọn xó này tao để cho một cái object cái nó này đó này giờ bị expand nó méo này dương ok từ là vía chẳng dương bạn vẫn nắng này khởi từ là vía giờ bị ăn còn chẳng này đó này tại đăng cái này đó cái này chân này là một số cái này mà tại vì chân này là số cái này chân này là tại chẳng như lúc dậy theo tổng nói này nó này là dậy một mình lục chào thấy cứ ở từ sáng này chẳng là dậy nó cứ này đó này giờ thì bị chụp mình vào này ở dương giờ nó xanhแต่มาที่เราสอนเต้ายืงเงยยืงชนะไม่อะไรใช่แต่ไปเป็นจังสรุปจังเนี่ยในตัวใช่ไหมเนี่ยจังมันเป็นปัญหาในภาษาจีนเอาแซ่บยังไงอันดูวิจัยอันดูวิจัยภาษาจีนเอาแซ่บจังยืงเธอลองเห็นเลยยืงปัญหาสั้น